ទម្លាក់ backup domain controller ឬក៏ additional domain មានន័យថាឥឡូវនៅក្នុង my computer យើងនេះវាលក្ខណៈជា domain វាកំពុងឆោជា domain ហើយខ្ញុំត្រូវការទម្លាក់វាទៅជា back group វិញចុចលើ start run វាពាក្យថា DC promo អញ្ចឹងបើសិនជាឡើងជា domain យើងវាយ DC promo វាទៅជាទម្លាក់តែបើសិនយើងថត់នៅជា work group យើងវាយ DC promo ទៅជាដំឡើងវិញច្រាស់គ្នាវិញណេកធីក1ណេក yes ណេកណេកចឹងយើងបែកមកវិញសាដាក់ password មកនៃទៀត come on come on បាទសូមរងចាំរហូតដល់វាចប់នេះបញ្ហាបច្ចេកទេសបន្តិចតួចចឹងខ្ញុំបែកទៅវិញគឺយើងដោះធីបចំចំណុចនេះវិញណេកណេកណេកមែនចឹងចំណុចនេះប្រសិនបើយើងធីបវាមិនទៅគឺយើងដោះធីបមានប៉ុណ្្នឹងឯងក្នុងការយើងតម្លើងជា backup domain ឬក៏ char domain ឬក៏ foreign domain ចឹងវាមានបញ្ហាបច្ចេកទេសតិចតួចក្នុងការតម្លើងឬក៏ទម្លាក់
ចុច finish ហើយ restart computer មួយបានបញ្ចប់អញ្ចឹងយើងមើលនៅលើនេះវាទៅជា work group វិញហើយអញ្ចឹងយើង restart now តែម្ដង